Vivo Y21D បងប្អូនអានេះបានមកទឹកស្អាតដាច់99.99បងប្អូនហើយអានេះទើបចេញដែរទេមកស៊េរីថ្មីកាមេរ៉ាវា lens វាធំស្អាតបងពីរគ្រាប់ហើយនេះជា LED បាទ LED ហ្នឹងពេលវាចូលភ្លើងមកវាលត់ភ្លើងពណ៌នៅកន្លែងសុំសុំកងវាហ្នឹងស្អាតបងប្អូនហើយអានេះខ្ញុំថត detail លម្អិតសបកទូដៃជើងឲ្យវាបងប្អូនមើលនេះអូបងប្អូនខ្ចីខ្ចីញ៉ាញ់ខ្ចីលវក់មកនេះ18បូកគេហៅថាពេញកំមុំពេញបឹបមកពណ៌ភីងភីងទេពណ៌ពណ៌ដូចមិនភីងមកបាច់ប្រែពណ៌អានេះពណ៌វាបើមើលនៅក្នុងប្រអប់ឬក៏អាក្រុមហ៊ុនគេផុសមកហៅពណ៌ស្វាយបែកពណ៌ស្វាយបែកប្រែពណ៌បងប្អូនណាតែបើអញ្ចឹងថតមកដូចជាបែករបៀបស្វាយស៊ីជម្ពូស្វាយរៀងលេបខាឈូកអីមិននេះដូចគុជខ្យងអីតិចអីតិចវ៉ាពណ៌នេះពណ៌បែកបែកស្អែកស្អាតបងប្អូនណាហើយអានេះបើអេក្រង់វិញខ្ចីល្វងខ្ចីញញតែម្ដងបាទអឺថ្មីប្រអប់មកគេមាន skin sin skin gel មួយ gel ស្វិតតែប្រើទៅឆ្កូតអញ្ចឹងយកមកខ្ញុំបកចោលបកចោលដើម្បីឃើញឃើញផ្ទាល់បងនេះអត់មានស្នាមឆ្កូតទេហើយកចោលកន្លែងកាមេរ៉ាវាក៏អត់មានចូលដីចូលអីដែរបាទអត់មានទេសនំស៊ីនដើមកណាត់ថ្មីមកមកគឺអញ្ចឹងបងណាខ្ញុំធូលមកបងប្អូនមើលនេះអែម frame បងប្អូនណា frame អា frame តួ frame កន្លែងក្រងអីអត់មានមកឆិតឈៀវស្នាមអីអត់ទេបងអែមហើយសេរីនេះបងប្អូនទំចេញថ្មីទេហើយ model នេះអេក្រង់វាអេក្រង់ LCD ធម្មតាដូចគេដូចឯងទេបាទហើយ color អត់មានជាប់អត់មាន flu អត់មានដៅទាំងណាទេអានេះខ្ញុំតេស្តបងប្អូនមើលត្រួសត្រាសបាទហើយ model ហ្នឹងបងប្អូនវាមាន refresh hertz 90 Hz វាទទួលយកបានបងណា14ចុចអីអែមទទួលយកបានវាមិនលឿនខ្លាំងអីពេកទេតែ90 Hz ហ្នឹងបានបងណាវាអត់ដូចសេរីខ្ពស់ទេខ្ពស់120 Hz ចានេះថ្មីវា169ថ្មីវា169ដុល្លារចង់អញ្ចឹងបងណាកាមេរ៉ាវាចាក់ច្បាស់ស្អាតថ្លាល្មមទទួលយកបានក្នុងវីដេអូបងអត់មាន flu រៀងសស្លាំងអីអត់អានេះឲ្យពណ៌ស្អាតតាគាត់បើមកអែមអានេះនិយាយទៅវាធ្វើតាមលំដាប់ថវិកាវាដែរបងថ្មីវា169ខ្ញុំឲ្យថាច្បាស់ពេកកវាមិនច្បាស់ដែរមកល្មមទទួលយកបានអញ្ចឹងណាហើយអែមបងប៉ុណ្ណឹងបានទេអញ្ចឹងបងប្អូនទិញទូរស័ព្ទបងប្អូនធ្លាប់ប្រើទូរស័ព្ទម៉ាក់អីតម្លៃប៉ុណ្ណាបងប្អូនផ្ទឹមតាមនឹងដូចគ្នាអញ្ចឹងក៏គុំទិញតម្លៃប៉ុណ្ណឹងរំពឹងហៅកាមេរ៉ាច្បាស់ខ្លាំងដូចជាមិនមិនត្រូវអញ្ចឹងអីចឹងហើយអានេះរបស់ក្រុមហ៊ុនចំបងប្អូនណាហើយមួយទៀតបងប្អូនសេរីហ្នឹងនេះសលេងវាបើកបានដល់ទៅ400%មកមើលនេះខ្ញុំមកថយសលេងបន្តិចបាទតឡើងសលេងមកកប់400% 200% 400%ទូទៅគេ200%ឬ300%នេះដេញជើង400%ញាក់សាច់ត្រើតត្រើតបងប្អូនណាសលេងមកអែមហើយអានេះយើងចូលឆែកអឺអំពីទូរស័ព្ទព័ត៌មានលម្អិតវាឈ្មោះវាបង Vivo Y21D ឈ្មោះវាបាទហើយ model នេះវាអានេះអងដំណើរការស្អីដាក់សូរខ្មែរវ៉ាវ៉ាកណីយល់នេះបងប្អូននេះទំហំផ្ទុកវា memory វា 256G ធំអូធំបងឯងទូទៅគេ 128G អានេះ M ហើយ RAM 6បូក6ខ្ញុំនិយាយតែ RAM ដើមមក RAM 6G ហ្មងណាហើយអានេះវាដាក់កាត់ space 20G បានន័យថាគ្រាន់តែ program ស៊ីនវាចូល 20G អញ្ចឹងណាចាំវាកាត់ space 256G កាត់ 20G ជាងបាទហើយអានេះទំហំថ្មធំទៀតបង M 6500 mAh តែខ្ញុំកាន់មកដូចស្រាដែរទេបងថ្មវា M ថ្មកាន់អូអានេះ M ញាក់សាច់អញ្ចឹងអឺដូចក្នុងវីដេអូបងប្អូនអត់មានស្នាមទើសទាស់ទាំងណាទេអែមហ្មងអឺខ្ចីញ៉ាញ់ខ្ចីលវក់18បូកបើកម្រិតគេហៅថា99.99%ចំហ្មងណាបន្ទាប់ពីថ្មីមកមិនគឺអញ្ចឹងអញ្ចឹងបងប្អូនទិញទៅប្រើហ្នឹងតម្លៃត្រឹមតែ115ដុល្លារបងប្អូនទទួលបានឆ្នាំងសាក់កម្លាំងល្អ20វ៉ាត់មួយ skin ការពារអេក្រង់មុខមួយ skin ការពារក្នុងក្រោយមួយទៀតអញ្ចឹងហើយនឹងថែមស្រោមជាប់មួយទៀតហើយ program កម្មវិធីមួយ set ហើយមួយទៀតឆ្នាំងសាក់ស៊ីន original វាទិញមកអត់មានទេបងអញ្ចឹងខ្ញុំឲ្យឆ្នាំងសាក់អាល្អទទួលយកបានកម្លាំង20វ៉ាត់ហ្នឹងអញ្ចឹងចង់អីចឹងបងអី100ពងកដោះនេះមកថោងរហូតមែនអរគុណច្រើនបាយបាយ។